រូបតួអង្គដែលខ្ញុំសាងហើយនេះគឺសាងពីឈើខ្មៅបាតសមុទ្រហើយតួអង្គដែលខ្ញុំសាងនេះគឺមានពនាមថាព្រះសិវៈបាទព្រះអង្គគឺជាព្រះអាទិទេពមួយអង្គដែលព្រះអង្គគឺជាស្ដេចនៃចក្រវាលដែលប្រកបដោយអំណាចអមតៈទាំង9ប្រការហើយជាស្ដេចនៃពពួកអាទិទេពហើយក៏ជាស្ដេចនៃភ្នំមេរុព្រះសិវៈគឺជាព្រះអាទិទេពបង្កើតលោកផងជាព្រះអាទិទេពរក្សាលោកផងហើយក៏ជាព្រះអាទិទេពបំផ្លាញលោកផងហើយព្រះអង្គមានព្រះនាមដល់ទៅ108តួអង្គព្រះអង្គគឺមានព្រះនាម108និងកាយព្រះអង្គគឺមានដល់108ដូចគ្នាដែលឈ្មោះទី1នោះព្រះអង្គមានទ្រង់ព្រះនាមថាអិស្វរៈឈ្មោះទី2ព្រះអង្គទ្រង់ព្រះនាមថាព្រះមហាសង្ការៈឈ្មោះទី3ទ្រង់ព្រះនាមថាព្រះសុបតៈហើយឈ្មោះទី4ទ្រង់ព្រះនាមថាទ្រីកម្ភិត្រេស្វរៈនិងព្រះនាមបន្តមកទៀតនេះព្រះអង្គទ្រង់ព្រះនាមថាព្រះឥសូរព្រះហរៈព្រះសទាសេវៈព្រះហេរៈព្រះនិលកន្ធៈព្រះឧក្រៈព្រះរុទ្រៈព្រះសង្ការៈព្រះសូលីព្រះមហាទេពព្រះមហេសោបរមេស្វរៈត្រីរោចនៈភោទេស្វរៈបសុបតិចន្ទ្រមូលីមហាយោគិនអខុរៈមហាអេសានៈរហូតមកដល់ព្រះនាមចុងក្រោយនេះគឺទី108គឺព្រះនាមថាព្រះប្រភាស្វៈមេស្វរៈហើយនៅក្នុងព្រហ្មញ្ញសាសនាក៏បាននិយាយពីមហាឥសីទ្រង់ព្រះនាមសារភង្គៈដែលលោកអាចសូត្រព្រះនាមរបស់ព្រះសិវៈតាំងពីព្រះនាមទី1រហូតដល់ទី108បានយ៉ាងច្បាស់ឥឡូវនេះខ្ញុំចង់រៀបរាប់ជូនបងប្អូនតាក់ទងទៅនឹងពវរកាយព្រះអង្គភាគច្រើននៅក្នុងរូបចម្លាក់ក្តីរូបគំនូរក្តីយើងតែងឃើញព្រះអង្គទ្រង់ឈរបាទដែលមានប្រហ័សខាងស្ដាំកាន់លំពែងត្រីសូខាងឆ្វេងកាន់ស្គរហើយមានរូបចម្លាក់ខ្លះដែលលោកបែងភាគមានពហ័ស4ពហ័ស6ពហ័ស8រហូតដល់ពហ័ស10ហើយសម្រាប់កាយដែលយើងឃើញនៅលើពវរកាយព្រះអង្គគឺមានសត្វពស់មួយតែងតែរុំនៅលើកព្រះអង្គបាទហើយនឹងលើប្រភពព្រះអង្គគឺសម្រាប់បណេតព្រះអង្គគឺមានបណេត3បាទបណេតទី3នេះគឺចំកដាលបាទហើយចំពោះភ្នំសក់ព្រះអង្គខាងលើគឺមានចំណិតប្រច័ណ្ឌមួយជាទីបញ្ចប់នេះដែរសម្រាប់តួអង្គព្រះសិវៈដែលខ្ញុំបានសាងឲ្យនេះគឺជារបស់បងប្រុសនៅខាងចំការដូងបាទអញ្ចឹងក៏ខ្ញុំសូមថ្លែងអំណរគុណដល់បងប្រុសនិងសូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលរួមទស្សនា